អានេះផ្លូវទំនើបប៉ុន្តែបកគោលភ្លើងវាទំនើងវិញណាព្រោះអីបកគោលភ្លើងមិនដល់ចំកដាលផ្លូវអាអ្នកបើកឡានបើកម៉ូតូពេលយប់មិនបានដឹងមកពីបកបកគោលភ្លើងហើយញញោមមើលនេះម្ដុំតណេះកៅអីផ្លូវត្រង់មឿននេះស្ទុកអានត្រេះខណ្ឌនេះគេហ្នឹងពោខណ្ឌអីទេម្ដុំនេះមិនដឹងពោសានជ័យមិនដឹងអីទេហើយពោអាហ្នឹងគេហៅថាបើពាក្យសុភាសិតបុរាណខ្មែរគេថាឲ្យគិតមុនគូណាកុំកុំគូហើយបានគិតប្រយ័ត្នគូឆ្មាចេញខ្លាណាគូគោចេញក្បីឥឡូវនេះធ្វើផ្លូវធ្វើចោះធ្វើឡើងបកគោលភ្លើងនៅកដាលផ្លូវដែរយើងមានខាងនោះមកផ្លូវគេណាមកផ្លូវល្អទៅបើឥឡូវបកគោលភ្លើងនេះមកបកគោលភ្លើងធំធំទៀតអាឡានមិញបិះដែរបើកផ្លិចមើលបកគោលភ្លើងនៅកដាលផ្លូវ